សួស្តីប្រិមត្តជាទីមេត្រីអិនស៊ីឆ្នែលបានវិលមកជួបប្រិមត្តសាជាថ្មីទៀតហើយជាមួយនឹងព័ត៌មានសន្តិសុខសង្គមដែលព័ត៌មានមួយនេះលើកឡើងអំពីសមរេចខាត់ខ្លួននាយទីចាត់ការខេត្តកំពង់ធំករណីប៉ុនប៉ងមនុស្សសឃាតតាមប្រភពព័ត៌មានពីលោកផៃវណ្ណៈនៅព្រឹកថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2020នេះសមរេចកងរាជអាវុធហត្ថខេត្តកំពង់ធំខាត់ខ្លួនលោកម៉ៅប៊ុនធូ នាយទីចាត់ការអន្តរវិស័យខេត្តកំពង់ធំពាក់ព័ន្ធទៅនឹងករណីប៉ុនប៉ងមនុស្សសឃាតដោយយកកំបិតចាក់បំពង់កមកលើលោកសាយវាសនាព្រះរាជអញ្ញារងអយ្យកាអមស្លាដំបងខេត្តកំពង់ធំប្រភពព័ត៌មានដដែលបានបន្តថាកាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2020វេលាម៉ោង9យប់នៅភោជនីយដ្ឋានជ្រោះពេជ្រដា បន្ទប់កែបលោកសាយវាសនាព្រះរាជអញ្ញារងរួមជាមួយលោកហងថុលមេបញ្ជាការកងរាជអាវុធហត្ថខេត្តកំពង់ធំលោកខុនប៊ុនហូមេបញ្ជាការរងកងរាជអាវុធហត្ថខេត្តកំពង់ធំលោកប្រុសវាសនាអនុប្រធានមន្ទីរស្នៅជ្រាវព័ត៌មានសន្តិសុខកងរាជអាវុធហត្ថខេត្តកំពង់ធំលោកលីយ៉ាស៊ីននិងឈ្មោះព្រៀមហាក់បាននិងកំពុងហូបចុកអាហារសាមគ្គីជុំគ្នានៅពេលនោះលោកម៉ៅប៊ុនធួនេតិចាការអន្ត ត្រវិស័យខេត្តកំពង់ធំបានកំពុងហូបចុកនៅបន្ទប់ជាប់គ្នាផ្នែកខាងកើតក្នុងពុជនីយដ្ឋានជ្រោះពេជ្រដាដែរក្រោយមកលោកម៉ៅប៊ុនធូបានដើរមកបន្ទប់កែបហើយក៏រុញទ្វារចូលតែដោយឃើញលោកសាយវាសនាមានវត្តមាននៅក្នុងបន្ទប់នោះលោកម៉ៅប៊ុនធូបានធ្វើសកម្មភាពទាញរុញទាញរុញទ្វារលឹបលោលឹបលោមួយសន្ទុះប្រហែលជា3នាទីក្រោយមក ទើបលោកម៉ៅប៊ុនធូចូលទៅក្នុងបន្ទប់កែបហើយដើរទៅខ្សឹបប្រាប់លោកហងថុលនិងលោកខុនប៊ុនហូថាឲ្យទៅជុលកែវជាមួយឯកឧត្តមសុលូអភិបាលខេត្តកំពង់ធំដែលបាននឹងកំពុងហូបចុកនៅបន្ទប់ខាងកើតជាប់គ្នានោះក្រោយមកនៅវេលាម៉ោង11:21នាទី លោកម៉ៅប៊ុនធូបានប្រដាប់ទៅដោយកំបិតចុងស្រួចពណ៌សប្រវែងប្រាំទឹកលាក់ទុកក្នុងដៃបានដើរចូលទៅក្នុងបន្ទប់កែបនោះហើយលោកម៉ៅប៊ុនធូបានហុចដៃឆ្វេងសុំលោកសាយវាសនាចាប់ដៃពេលនោះលោកសាយវាសនាក៏បានយកដៃស្នាមរបស់ខ្លួនចាប់ដៃជាមួយលោកម៉ៅប៊ុនធូដោយចាប់ដៃគ្នាយ៉ាងណែនល្អបន្ទាប់មកលោកម៉ៅប៊ុនធូបានដើរសសៀសសសៀមកគៀននឹងលោកសាយវាសនា ហើយទៀងកំបិតចាក់បំពង់កលោកសាយវាសនាពេលនោះលោកសាយវាសនាបានចាប់ជ្រងដៃជន់ល្មើសហើយនិយាយថាម៉េចធ្វើអញ្ចឹងម៉េចយកកំបិតមកចាក់សម្លាប់ខ្ញុំពេលនោះជន់ល្មើសបាននិយាយថាចាក់សម្លាប់ប្រុសព្រះរាជអញ្ញារងយកឈាមលាយស្រាផឹកក្នុងសភាពនោះលោកហងថុលស្រែកឲ្យជន់ល្មើសទម្លាក់កំបិតចោលតែជន់ល្មើសមិនព្រមទម្លាក់កំបិតហើយនៅតែ ប្រឹងយកកំបិតសម្ដៅបំពង់កជនរងគ្រោះពេលនោះក៏មានសម្លេងឆោឡោខ្លាំងទើបមានមនុស្សចំនួន5ទៅ6នាក់បានចូលមកចាប់ដណ្ដើមកំបិតពីជនល្មើសហើយក៏មានមនុស្សម្នាជាច្រើនផ្អើលឆុលចេញមកមើលដោយនៅក្នុងនោះមានលោកសុលូអភិបាលខេត្តកំពង់ធំលោកប៉ែនវណ្ណរិទ្ធប្រធានមន្ទីរកសិកម្មលោកទួយសុខាអភិបាលស្រុកសន្ទុកជាដើមតាមប្រភពព័ត៌មានពីសមរេចកិច្ច បានឲ្យដឹងទៀតថាសាក់សីនៅក្នុងហេតុការណ៍ផ្ទាល់ពេលជនល្មើសធ្វើសកម្មភាពចាក់បំពង់កជនរងគ្រោះគឺមានលោកហងថុលលោកព្រំវាសនាលោកលីយ៉ាស៊ីនលោកព្រៀមហៈនិងបុគ្គលិកលើកមហូបស្រាស្រីៗចំនួន3នាក់ទៀតនៅក្នុងបន្ទប់កែបជនល្មើសបន្ទាប់ពីធ្វើសកម្មភាពមិនបានសម្រេចគេធ្វើអាកប្បកិរិយា ស្រវឹងធ្វើដោយមិនដឹងរឿងអីចឹងជនល្មើសនេះបានចង់គំនុំនឹងលោកសាយវាសនាដោយហេតុថាលោកសាយវាសនាបានទទួលបន្ទុកក្នុងសំណុំរឿងដែលជនល្មើសបានដឹកនាំកម្លាំងគ្មានបញ្ជាពីព្រះរាជអាជ្ញាចុះទៅ ចាប់គ្រឿងចាក់របស់ឈ្មោះជុតឋានដែលមានច្បាប់អនុញ្ញាតត្រឹមត្រូវពីអភិបាលខេត្តនិងមន្ត្រីជំនាញពាក់ព័ន្ធដោយទាំងខ្លួនមិនមានសម្បត្តិជាមន្ត្រីនគរបាលយុតិធ្ធដោយពេលនោះជនល្មើស
Some oi, look sai with snare, come chat car, tie look sai with snare, ban at no what nitty with teach bab, die hat tach much jot hand, mun prom cho cha, hai chun mu, kum kuon, tang pipil, no mock or hold. The light pan hane, look sun with ya, prairie and ya arms like the bone cat compon tom, got ban jot the doll, can like a hat plim plim. Hai, ban cheer oi, come lang kong ridge over a hat cock kluon chun mu, knock bot jets night, mout ban cheer. កងរាជអាវុធហត្ថខេត្តកំពង់ធំដើម្បីកសាងសំណុំរឿងចាត់ការតាមនីតិវិធីប្រមិត្តជាទីមេត្រីព័ត៌មានមួយនេះត្រូវបានបញ្ចប់ដើម្បីទទួលបានព័ត៌មានថ្មីៗសូមចុចSubscribe ឬជាវនិងរូបគណ្ដឹងអរគុណសូមជម្រាបលា